ហើយមួយវិញទៀតយើងមានជាប្រភេទបង្អែម Hot Chocolate Lava ដែលជារសជាតិដើមពីប្រទេសបារាំងជនទាំងអស់គ្នាខ្ញុំដាលីណាជាម្ចាស់ហាង La Rosada ផ្ទាល់ហើយក៏ជាមេចុងភៅផ្ទាល់តែម្ដងសម្រាប់ហាង La Rosada យើងបើកដំណើរការបានរយៈពេលជាង1ឆ្នាំហើយយើងបានផ្លាស់ប្ដូរទីតាំងថ្មីមកទីតាំងនេះផ្ទាល់តែម្ដងបានរយៈពេលប្រហែលជា1ខែជាងចាសម្រាប់ហាង La Rosada យើងគឺយើងបាននាំយកនៅបង្អែមល្បីជាច្រើនពីបណ្ដាប្រទេសជាច្រើនជុំវិញពិភពលោកមកកម្ពុជាយើងផ្ទាល់ជាក់ស្ដែងយើងមាន3មុខប្រចាំហាងយើងល្បីប្រចាំហាងយើងតែម្ដងគឺទី1ពីប្រទេសកូរ៉េដែលយើងមានជា Strawberry Cheesecake Bingsuជាប្រភេទទឹកកកព្រិលដែលវាត្រជាក់ហើយម៉ត់ដូចជាព្រិលអញ្ចឹងហើយក្នុងនោះក៏យើងមានជាប្រភេទជានំ cheese cake ដែលយើងដុតថ្មីៗជាប្រចាំសម្រាប់ការដាក់ទៅក្នុងបង្អែមមួយមុខនេះផងដែរហើយយើងក៏មានជា strawberry ដែលយើង topping ពីលើហ្នឹងគឺយើងប្រើជាលក្ខណៈ strawberry 100% តែម្ដងហើយបន្ថែមពីហ្នឹងយើងក៏មានជាប្រភេទបង្អែមមួយមុខល្បីមួយទៀតគឺពីខាងប្រទេសជប៉ុនដែលយើងហៅថា Shibuya Honey Puffគឺមានដើមកំណើតពីទីក្រុងស៊ីមូយ៉ាប្រទេសជប៉ុនផ្ទាល់តែម្ដងវាជារូបមន្តនិងរសជាតិដើមពីខាងប្រទេសជប៉ុនផ្ទាល់ហើយលក្ខណៈពិសេសរបស់វាគឺយើងដុតនំប៉័ងហ្នឹងជាថ្មីរាល់ថ្ងៃតែម្ដងដើម្បីដាក់ជូនភ្ញៀវហើយយើងមានបន្ថែមជាមួយនឹងប្រភេទទឹកឃ្មុំស៊ីមូយ៉ាហើយមួយវិញទៀតយើងមានជាប្រភេទបង្អែម Hot Chocolate Lava ដែលជារសជាតិដើមពីប្រទេសបារាំងហើយនំ chocolate lava ហ្នឹងគឺត្រូវបានដុតថ្មីភ្លាមបន្ទាប់ពីភ្ញៀវធ្វើការកម្មង់ដោយវាធ្វើឡើងពីសូកូឡាពិត 100% ដែលនាំចូលពីប្រទេសបារាំងផ្ទាល់តែម្ដងចំណុចពិសេសរបស់នំ hot chocolate lava របស់យើងគឺភ្ញៀវគាត់នឹងទទួលបានរសជាតិក្តៅពីរសជាតិសូកូឡាដែលយើងដុតភ្លាមហ្នឹងតែម្ដងហើយបន្ថែមពីលើមុខបង្អែមទាំង3ប្រចាំហាងយើងក៏មានរសជាតិផ្សេងៗផងដែរដូចជាប្រភេទ Bingsu តែថៃ Bingsu Matcha និង Bingsu Hojicha ផងដែរហាង La Rosada សូមអរគុណយ៉ាងខ្លាំងដល់អតិថិជនទាំងអស់ដែលតែងតែមកគាំទ្រជាពិសេសការអញ្ជើញមកហាងផ្ទាល់ហើយក៏ដូចជាការខ្ចប់ទៅផ្ទះផងដែរហាង La Rosada នឹងនាំយកនៅមុខបង្អែមថ្មីជាច្រើនទៀតមកកម្ពុជាក្នុងពេលឆាប់ៗនេះហើយសម្រាប់អតិថិជនអាចអញ្ជើញមកហាងផ្ទាល់តែម្ដងដែលមានអាស័យដ្ឋានទល់មុខនឹងរបងវិទ្យាល័យបាក់ទូកចិត្តសន្តាគារជូលីណា